ស្ដាប់កម្មវិធីព័ត៌មានវារីពេលថ្ងៃត្រង់ជាទីមេត្រីមេតិការសំខាន់សំខាន់សម្រាប់ថ្ងៃពុធទី1ខែវិច្ឆិកាឆ្នាំ2017រួមមានអញ្ញាធរថៃនឹងលែងឲ្យកម្ពុជាដឹកទំនិញឆ្លងកាត់ EU ប្រមានជាថ្មីថាកម្ពុជានឹងបាត់ប្រយោជន៍បើមិនដោះលែងមេបកប្រឆាំងហើយរួមទាំងព័ត៌មានមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់យើងខ្ញុំសូមជូនព័ត៌មានពិស្ដាថៃនឹងមិនអនុញ្ញាតឲ្យកម្ពុជាដឹកជញ្ជូនទំនិញឆ្លងកាត់ប្រទេសរបស់ខ្លួនចូលទៅប្រទេសផ្សេងៗបានទៀតទេខណៈអាជ្ញាធរកម្ពុជាថាកំពុងរង់ចាំការសម្រេចការចុះហត្ថលេខាលើអនុសារណៈនៃការយោគយល់គ្នាថ្មីស្ដីពីការដឹកជញ្ជូនទំនិញឆ្លងកាត់ប្រទេសថៃក្នុងសេចក្តីជូនដំណឹងចុះថ្ងៃទី31ខែតុលាឆ្នាំ2017អគ្គនាយកដ្ឋានគយនៃរដ្ឋកោកម្ពុជាឲ្យដឹងថាច្បាប់គយថ្មីរបស់ប្រទេសថៃដែលនឹងចូលជាធរមាននៅថ្ងៃទី13ខែវិច្ឆិកាបានហាមឃាត់មិនអោយមានការដឹកជញ្ជូនទំនិញពីបណ្ដាប្រទេសនានាតាមផ្លូវគោកឆ្លងកាត់ប្រទេសថៃហើយថាអាជ្ញាធរថៃនឹងមិនអនុញ្ញាតឲ្យមានការដឹកជញ្ជូនទំនិញពីប្រទេសទី3ឆ្លងកាត់ប្រទេសថៃចូលមកប្រទេសកម្ពុជាឬដឹកពីប្រទេសកម្ពុជាឆ្លងកាត់ប្រទេសថៃចូលទៅប្រទេសទី3ដូចមុនទៀតឡើយប្រសិនបើពុំមានកិច្ចព្រមព្រៀងថ្មីនៃការយោគយល់គ្នារវាងប្រទេសទាំងពីរសេចក្តីជូនដំណឹងដដែលអគ្គនាយកដ្ឋានគយនៃរដ្ឋកោកម្ពុជាអះអាងថាកន្លងមកខ្លួនបានរៀបចំអនុសរណៈនៃការយោគយល់គ្នាថ្មីស្ដីពីការដឹកជញ្ជូនទំនិញឆ្លងកាត់ប្រទេសថៃរួចយូរហើយតែរហូតដល់ពេលនេះកំពុងរង់ចាំសេចក្តីសម្រេចពីភាគីថៃនៅឡើយហើយថាអគ្គនាយកដ្ឋាននឹងបន្តជំរុញភាគីថៃឲ្យពន្យារការសម្រេចការចុះហត្ថលេខាលើអនុសារណៈនៃការយោគយល់គ្នានេះឲ្យបានឆាប់តាមដែលអាចធ្វើបានដើម្បីសម្រួលដល់ការដឹកជញ្ជូនរបស់ក្រមពាណិជ្ជករនានាអំឡុងពេលកំពុងរង់ចាំការចុះហត្ថលេខាពីភាគីថៃអគ្គនាយកដ្ឋានគយនឹងរដ្ឋកោកម្ពុជាបានជួលដំណឹងដល់ពាណិជ្ជករទាំងអស់ដែលធ្លាប់ដឹកជញ្ជូនទំនិញឆ្លងកាត់ប្រទេសថៃតាមផ្លូវគោកត្រូវពិចារណានិងត្រៀមទុកជាមុនក្នុងការដំរាយផ្លូវដឹកជញ្ជូនទំនិញរបស់ខ្លួនឲ្យសមស្របនិងទាន់ពេលវេលាដើម្បីជៀសវាងនូវការខូចខាតនានាលោកនាងក្នុងដំណើរទស្សនកិច្ចរយៈពេល2ថ្ងៃមកកម្ពុជាដើម្បីស្រង់យកព័ត៌មានបឋមអំពីបញ្ហាសិទ្ធិមនុស្សនិងការបោះឆ្នោតនៅកម្ពុជាគណៈប្រតិភូសហភាពអឺរ៉ុបជំរុញឲ្យរដ្ឋាភិបាលបើកឲ្យមានលំហប្រជាធិបតេយ្យឡើងវិញពិសេសនោះគឺត្រូវដោះលែងមេដឹកនាំបកប្រឆាំងជាបន្ទាន់ពួកគេថាបញ្ហាសិទ្ធិមនុស្សនឹងប៉ះពាល់ដល់ទំនាក់ទំនងពាណិជ្ជកម្មនិងជំនួយផ្សេងទៀតជាមួយសហភាពអឺរ៉ុបបើគ្មានការដោះលែងលោកកឹមសុខានោះទេរីឯការបន្តដោយពេជ្រចម្រុងគណៈប្រតិភូសហភាពអឺរ៉ុបព្រមានជាថ្មីថាកម្ពុជានឹងបាត់បង់ប្រយោជន៍ផ្នែកជំនួយអភិវឌ្ឍនិងការអនុគ្រោះពន្ធបើពុំមានការដោះលែងលោកកឹមសុខានិងបើកចំហឲ្យមានលំហប្រជាធិបតេយ្យឡើងវិញទេនោះនៅក្នុងដំណើរទស្សនកិច្ចរយៈពេល2ថ្ងៃមកកាន់ប្រទេសកម្ពុជាពីថ្ងៃទី30ដល់ថ្ងៃទី31តុលានេះគណៈប្រតិភូជាន់ខ្ពស់របស់សហភាពអឺរ៉ុបទទួលបន្ទុកកិច្ចការអាស៊ានចំនួន6រូបបានចូលជួបពិភាក្សាជាមួយប្រមុខរដ្ឋាភិបាលកម្ពុជានិងថ្នាក់ដឹកនាំស្ថាប័នកំពូលមួយចំនួនទៀតដោយបានលើកពីបញ្ហាសេដ្ឋកិច្ចការបោះឆ្នោតនិងបញ្ហាស្ថានភាពនយោបាយដែលកំពុងតានតឹងខ្លាំងរួមទាំងការចាប់ខ្លួនប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខានេះបើតាមសេចក្តីថ្លែងការណ៍ចេញផ្សាយកាលពីថ្ងៃអង្គារម្សិលមិញបើតាមសេចក្តីថ្លែងការណ៍គណៈប្រតិភូសហភាពអឺរ៉ុបស្នើឲ្យដោះលែងលោកកឹមសុខាជាបន្ទាន់និងបញ្ឈប់រាល់ការប៉ុនប៉ងរំលាយគណៈបក្សសង្គ្រោះជាតិនៅមុនការបោះឆ្នោតនៅឆ្នាំក្រោយតំណាងសហភាពអឺរ៉ុបក៏ស្នើឲ្យរដ្ឋាភិបាលអនុញ្ញាតឲ្យក្រុមអង្គការសង្គមស៊ីវិលធ្វើសកម្មភាពដោយសេរីនិងបើកចំហដើម្បីធានាថាការបោះឆ្នោតនៅឆ្នាំក្រោយមានភាពសេរីត្រឹមត្រូវនិងអាចទទួលយកបាននៅក្នុងសេចក្តីថ្លែងការណ៍ដដែលនេះប្រធានគណៈកម្មាធិការកិច្ចការសេដ្ឋកិច្ចនិងរូបិយវត្ថុរបស់សហភាពអឺរ៉ុបលោក Werner Langen ជំរុញឲ្យរដ្ឋាភិបាលបើកចំហឲ្យមានការប្រកួតប្រជែងដែលមានតម្លាភាពនិងថាបញ្ហាសិទ្ធិមនុស្សអាចនឹងធ្វើឲ្យប៉ះពាល់ដល់កម្មវិធីជំនួយអភិវឌ្ឍនិងប្រព័ន្ធអនុគ្រោះពន្ធជាមួយសហភាពអឺរ៉ុបបើតាមសេចក្តីថ្លែងការណ៍លោក Werner Langen មានប្រសាសន៍ថា
រដ្ឋាភិបាលកម្ពុជាគូយល់ដឹងថាសហភាពអឺរ៉ុបជាអ្នកចូលរួមតាក់តែងច្បាប់សម្រាប់ពាណិជ្ជកម្មនិងថវិកាការធ្លាក់ចុះដ៏ធ្ងន់ធ្ងរនៃស្ថានភាពសិទ្ធិមនុស្សអាចជួបទាក់ទិននឹងកម្មវិធីជំនួយអភិវឌ្ឍនិងការអនុគ្រោះពន្ធទាំងឡាយ បើតាមបណ្ដាញសង្គមទ្វីតធ័រសមាជិកព្រឹទ្ធសភាអាមេរិកដែលមានឥទ្ធិពលម្នាក់គឺលោកថេតគ្រូសបានបញ្ជាក់ជាថ្មីដែរថាលោកនឹងជំរុញឱ្យមានការដាក់ទណ្ឌកម្មប្រឆាំងនឹងមន្ត្រីជាន់ខ្ពស់កម្ពុជាដែលជាប់ពាក់ព័ន្ធនឹងបញ្ហារំលោភសិទ្ធិមនុស្សនេះបើសិនជាគ្មានការដោះលែងលោកកឹមសុខានៅត្រឹមថ្ងៃទី9ខែវិច្ឆិកាទេនោះ ប៉ុន្តែនៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាលោកប្រាក់សុខុនបានបកស្រាយថាចំណាត់ការថ្មីៗរបស់រដ្ឋាភិបាលគឺជាការអនុវត្តច្បាប់ការពារអធិបតេយ្យភាពរបស់កម្ពុជាប្រឆាំងនឹងការជឿជ័យកិច្ចការផ្ទៃក្នុងនិងទប់ស្កាត់រាល់ចលនាចង់ផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់ អ្នកនយោបាយជើងចាស់លោកឡៅមុងហៃបានមានប្រសាសន៍ថាការដាក់សម្ពាធឬសេចក្តីថ្លែងការណ៍នានាពីសហគមន៍អន្តរជាតិមិនមែនជាការជឿជ័យកិច្ចការផ្ទៃក្នុងរបស់កម្ពុជានោះទេដោយថាកម្ពុជាបានចុះហត្ថលេខាដោយចងភ្ជាប់កាតព្វកិច្ចនៃការគោរពសិទ្ធិមនុស្សនៅក្នុងកតិកាសញ្ញានិងសន្ធិសញ្ញាអន្តរជាតិ បើស្ថានភាពនយោបាយនៅតែឡើងកម្ដៅបែបនេះលោកឡៅមុងហៃថាច្បាស់ជាមានសម្ពាធឬការដាក់ទណ្ឌកម្មពីសហគមន៍អន្តរជាតិជាក់ជាមិនខាន ខ្ញុំសូមឲ្យយើងដែលគឺជាចាត់ធានការរៀបចំការបោះឆ្នោតសេរីយុត្តិធម៌តាមលក្ខណៈជាទឹកដីទៅណាដូចជាក្នុងពិភពលោកហើយនៅក្នុងប្រទេសជាទឹកដីអានេះហើយដែលបកលក្ខណៈដើម្បីឲ្យរដ្ឋាភិបាលងាយអាចធ្វើការថ្នាក់ដឹកនាំយើងទាំងអស់គឺធ្វើដំណើរទៅដូចជាផ្ទះអាមេរិកឬប្រទេសណាផ្សេងទៀតណាគេអាចបកអាចកាត់ដីឬក៏របស់ដែរ មេត្រាក់ទៅរមណ៍នៅទនីគារអ៊ីចឹងទៅហើយវិធានការសេដ្ឋកិច្ចដែលដាក់តរកម្មខាងសេដ្ឋកិច្ចគឺថាគុំអឺរ៉ុបដូចជាអាមេរិកអញ្ចឹងគេលែងឲ្យរួចពន្ធឬក៏ពន្ធតិចតួចហើយយកពន្ធធម្មតាទៅការពីថ្ងៃទី9តុលាកន្លងទៅតំណាងសហភាពអឺរ៉ុបប្រចាំនៅកម្ពុជានិងប្រទេសភូសហភាពអឺរ៉ុបក៏បានស្នើឲ្យរដ្ឋាភិបាលកម្ពុជាពិចារណាឡើងវិញចំពោះការប៉ុនប៉ងរំលីគណៈបកប្រឆាំងដែលមានអ្នកគ្រប់គ្រងជិតព
ជាមួយនឹងសហភាពអឺរ៉ុបបានបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យនៅក្បែរនោះតាមការចុះផ្សាយរបស់សារព័ត៌មាន BBC បានឲ្យដឹងថាបុរសអាយុ 29 ឆ្នាំបានបើករថយន្តដឹកទំនិញពណ៌សចូលទៅក្នុងផ្លូវសម្រាប់ជិះកង់យ៉ាងលឿនហើយសមត្ថកិច្ចបានបាញ់ប្រហារដើម្បីបញ្ឈប់សកម្មភាព បន្ទាប់មកក៏បានចាប់ខ្លួនបុរសនោះហេតុការណ៍នេះបានកើតឡើងនៅតំបន់ បានបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យក្រោយពីការកើតហេតុភ្លាមៗប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំបានផ្ញើសាររំលែកទុកដល់ក្រុមគ្រួសាររងគ្រោះដោយសារតែការវាយប្រហារនេះសហរដ្ឋអាមេរិកតែងតែទទួលរងការវាយប្រហារជាបន្តបន្ទាប់ហើយកាលពីខែមុនកន្លងទៅនេះមានការវាយប្រហារដោយការបាញ់ដោយកំភ្លើងមានមនុស្សស្លាប់ជាង 50នាក់និងរាប់រយនាក់ផ្សេងទៀតរងរបួស ជាផ្នែកមួយនៃការពង្រឹងសន្តិសុខនៅក្នុងសហរដ្ឋអាមេរិករដ្ឋការថ្មីរបស់លោកត្រាំបានរឹតបន្តឹងខ្លាំងចំពោះអ្នកធ្វើដំណើរចេញចូលក្នុងប្រទេសជាពិសេសរឹតបន្តឹងចំពោះប្រទេសដែលកាន់សាសនាអ៊ីស្លាមចំនួន 7នៅលើពិភពលោកមិនឲ្យចូលសហរដ្ឋអាមេរិកក្រោមហេតុផលថាពង្រឹងសន្តិសុខសណ្តាប់ធ្នាប់ចំណែកព័ត៌មានអន្តរជាតិពាក់ព័ន្ធទៅនឹងប្រទេសអេស្ប៉ាញគឺតុលាការជាន់ខ្ពស់នៃប្រទេសនេះសម្រេច ដកដំណែងមេដឹកនាំនៅដែនដីស្វាយ័តកាតាឡូណាតុលាការជាន់ខ្ពស់របស់ប្រទេសអេស្ប៉ាញបានចេញសេចក្តីសម្រេចដកដំណែងរបស់លោកឆាឡេសភីតដឺម៉ែនជាប្រធានាធិបតីនិងជាមន្ត្រីជាន់ខ្ពស់13រូបផ្សេងទៀតនៅដែនដីស្វាយ័តកាតាឡូណាតុលាការក៏បានតម្រូវឲ្យពួកគេបង់ប្រាក់ចំនួន 7.2 ពាន់លានដុល្លារដើម្បីជាការជួសជុលស្ថានភាពនៃការខូចខាត ដោយសារតែការធ្វើប្រជាមតិនិងការប្រកាសផ្តាច់ខ្លួនពីប្រទេសអេស្ប៉ាញបណ្តាលឲ្យមានចលាចលខូចខាតទ្រព្យសម្បត្តិនិងស្ថានភាពនយោបាយនៅទីនោះនេះតាមការចុះផ្សាយរបស់សារព័ត៌មាន BBC សេចក្តីសម្រេចរបស់តុលាការជាន់ខ្ពស់នេះធ្វើឡើងក្រោយពេលដែលអគ្គព្រះរាជអាជ្ញានៅក្នុងប្រទេសនេះកាលពីថ្ងៃច័ន្ទបានជំរុញឲ្យមានការដាក់ទោសមេដឹកនាំទាំងនោះឲ្យស្មើនឹងក្រុមបះបោបង្កភាពចលាចលលោកភីតជាមុន នឹងមន្ត្រីរបស់លោកជាច្រើនរូបផ្សេងទៀតកំពុងតែស្នាក់នៅក្នុងប្រទេសបែលហ្សិកប៉ុន្តែលោកថាលោកមិនស្វែងរកសិទ្ធិជ្រកកោននៅទីនោះនោះទេលោកថ្លែងថាវិបត្តិនៅក្នុងប្រទេសអេស្ប៉ាញជាមូលហេតុនាំឲ្យមានការធ្វើប្រជាមតិដើម្បីប្រកាសឯករាជ្យកាលពីខែតុលានៅលើដែនដីកាតាឡូណាបើទោះបីជាមានការចំទាស់ពីរដ្ឋាភិបាលនៃទីក្រុងម៉ាឌ្រីត នឹងទុយពីរដ្ឋធម្មនុញ្ញដែលតុលាការចោទថាការធ្វើប្រជាមតិនោះគឺជាការខុសច្បាប់ក៏ដោយបច្ចុប្បន្នរដ្ឋាភិបាលកណ្ដាលនៃប្រទេសអេស្ប៉ាញគឺជាអ្នកគ្រប់គ្រងដោយផ្ទាល់នៅលើដែនដីកាតាឡូណាបន្ទាប់ពីការផ្ទុះការតវ៉ាទាមទារឯករាជ្យអតីតប្រធានាធិបតីគ្រប់គ្រងដែនដីស្វាយ័តកាតាឡូណានិងធ្វើដំណើរទៅកាន់ទីក្រុងប្រូសែលនៅថ្ងៃច័ន្ទសប្តាហ៍ក្រោយស្របពេលដែលរដ្ឋមន្ត្រីក្រសួងយុតិធធម៌នៃប្រទ
នេះបើតាមការចុះផ្សាយរបស់សារព័ត៌មានឆាណែលយូអេស៊ីនគរបាលម៉ាឡេស៊ីបានបញ្ជាក់ថាក្នុងចំណោមជនជាតិម៉ាឡេស៊ីទាំង50នាក់ដែលកំពុងស្នាក់នៅក្នុងប្រទេសស៊ីរីធ្វើសកម្មភាពជាមួយពួកក្រុមភេរវកម្មនោះរួមមានបុរសចំនួន24នាក់ស្ត្រីចំនួន12នាក់ នឹងកុមារចំនួន17នាក់ម៉ាឡេស៊ីគឺជាប្រទេសមួយដែលកំពុងប្រឈមមុខទៅនឹងអំពើភេរវកម្មខ្លាំងក្លាមួយនៅតំបន់អាស៊ីអាគ្នេយ៍ហើយមានការចាប់ប្រជាពលរដ្ឋរបស់ខ្លួននិងប្រជាជនមកពីប្រទេសផ្សេងៗទៀតជាបន្តបន្ទាប់ដែលពាក់ព័ន្ធទៅនឹងខ្សែបណ្ដាញរបស់ពួកក្រុម ISIS ដែលអ្នកខ្លះគៀកគោកម្លាំងឲ្យចូលរួមសកម្មភាពវាប្រហារនិងអ្នកខ្លះទៀតកំពុងតែធ្វើសកម្មភាពដើម្បីគៀកគោរកមូលនិធិ តាមរយៈគេហទំព័រ www.vodhotnews.com បានលោកអ្នកនាងស្ដាប់ជាទីគោរព កម្មវិធីព័ត៌មានថ្ងៃត្រង់របស់ VOD ដែលបានផ្សាយជូនស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះ សូមរងចាំស្ដាប់កម្មវិធីព័ត៌មាន VOD ពេលល្ងាចនៅម៉ោង 6 ម្ដងទៀតបាទ ខ្ញុំបាទហួតវុធីលោកចក់សុជាអ្នកវិចារកិច្ចផ្សាយរួមទាំងសហការីទាំងអស់សូមអរគុណសូមជម្រាបលា